សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃសុក្រទី 24 ខែមីនាឆ្នាំ2017នេះខ្ញុំលីម៉ូរីវ៉ាន់និងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ដើមលោកឈឹមសុមេតនឹងជូនដើមរឿងព័ត៌មានសំខាន់ៗនៅវេលាយប់នេះ ពួកសមាជិកគណៈបក្សសាធារណរដ្ឋប្រទាញប្រទុងគ្នារឿងរក្សាឬជំនួសច្បាប់ថែទាំសុខភាពអូបាម៉ាខែមានការចាប់ខ្លួនមនុស្សពីរនាក់ថែមទៀតនៅក្នុងការវាយប្រហារភេរវកម្មនៅក្នុងទីក្រុងឡុងដឺគណៈកម្មាធិការផ្នែកស៊ើបការណ៍សង្កាត់របស់សភាតំណាងរាជអាមេរិកខាងខាងអំពីអនាគតនៃការស៊ើបអង្កេតស្ដីពីការលបថតសម្លេងការសន្ទនាគ្នាតាមទូរស័ព្ទ នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍អំពីក្រសួងមហាផ្ទៃកម្ពុជាកំណត់ពេលជួបមន្ត្រីបកប្រឆាំងដើម្បីស្ដាប់ការពន្យល់ការពារពីសមាជហើយលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃនិយាយថាឥឡូវគឺបានផ្ទៃឲ្យទៅយ៉ាងណាឲ្យទៅឲ្យប្រកាសបន្តទេនាងមិនយាមមកដល់ស្ថានភាពកម្ពុជានៅ មន្ត្រីព័ត៌មានជាន់ខ្ពស់របស់រដ្ឋាភិបាលនិងបកប្រឆាំងនិងអ្នកសារព័ត៌មានចំនួន 8 នាក់នឹងធ្វើទស្សនកិច្ចសិក្សាស្វែងយល់ពីការផ្តល់ព័ត៌មានរបស់ស្ថាប័នរដ្ឋសំខាន់ៗនៅប្រទេសអាល្លឺម៉ង់គេហទំព័រខ្មែរលោតខ្លាយជា Startup ខ្មែរដំបងដែលទទួលការវិនិយោគពីតំបន់បច្ចេកវិទ្យាអាមេរិកហើយនឹងបាត់សម្ភារជាមួយលោកងឹមញ៉ៃអ្នកតំណាងរាជនៃគណៈបកសង្គ្រោះជាតិអំពីការពុះពៀរចំណេះនិងការរើសអើងដល់សកម្មជននិងអ្នកនយោបាយគណៈបកប្រឆាំងនៅថ្នាក់មូលដ្ឋាន លោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ហើយនឹងបទសម្ភាសន៍នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតចាសសូមអញ្ជើញលោកសុមេតអរគុណប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបបានគម្រាមសមាជិកគណៈបក្សសាធារណរដ្ឋរបស់លោកដែលចង់រក្សាទុកច្បាប់ថែទាំសុខភាពអូបាម៉ាខែឲ្យនៅដដែលហើយផ្ដោតការយកចិត្តទុកដាក់ទៅលើបញ្ហាផ្សេងវិញនោះ ប្រសិនបើពួកគេមិនបោះឆ្នោតគ្រប់គ្រងច្បាប់ថែទាំសុខភាពថ្មីនៅថ្ងៃសុក្រនេះទេនោះលោកត្រាំបានសន្យានៅក្នុងពាក្យឃោសនាបោះឆ្នោតថានឹងលុបចោលហើយនឹងជំនួសច្បាប់ថែទាំសុខភាពរបស់លោកអតីតប្រធានាធិបតីសហរដ្ឋអាមេរិកបារ៉ាអូបាម៉ាដែលគេតែងហៅថាអូបាម៉ាខែគេនឹងមិនទាន់ដឹងច្បាស់នៅឡើយទេនៅត្រឹមយប់ថ្ងៃព្រហស្បតិ៍ក្រោយពីមានការចរចាគ្នាចុះឡើងអស់ពេលមួយថ្ងៃ ថាតើសមាជិកសភាខាងគណៈបក្សសាធារណរដ្ឋទទួលបានការគ្រប់គ្រងដែរឬអត់ក្នុងការអនុម័តសេចក្តីស្នើច្បាប់ថែទាំសុខភាពថ្មីនេះលោកត្រាំបានប្រើជំនាញរបស់លោកក្នុងនាមជាអ្នកចរចាដោយផ្ទាល់ក៏ប៉ុន្តែបានបរាជ័យដោយមិនបានទទួលការគ្រប់គ្រងពីក្រុមអ្នកអភិរក្សនិយមនៅក្នុងសភាហើយថែមទាំងបានធ្វើឲ្យសមាជិកអ្នកមាននិន្នាការកណ្ដាលខ្លះព្រួយបារម្ភ អំពីអនាគតនយោបាយរបស់ពួកគេថែមទៀតផងបរាជ័យរបស់លោកត្រាំនិងលោកពលរ៉ាយ៉ែនដែលជាប្រធានសភាតំណាងរាជអាមេរិកក្នុងការមិនអាចទទួលបានសំឡេងគាំទ្រឲ្យបានគ្រប់គ្រាន់នោះបានរុញគណៈបក្សសាធារណរដ្ឋដែលធ្លាប់មានសំឡេងជាធ្លុងមួយនោះចូលក្នុងស្ថានភាពមិនប្រកបប្រជាខាងនយោបាយមួយដែលពិបាកនឹងជៀសផុតទោះបីជាសេចក្តីស្នើច្បាប់ថ្មីនេះពិតជាត្រូវបានអនុម័តមែនក៏ដោយ សមាជិករដ្ឋសភាខាងគណៈបក្សសាធារណរដ្ឋគឺលោកប្រាឌីប៊ឺនមកពីរដ្ឋអូក្លាសំទុះអាឡាបាម៉ាបានថ្លែងក្រោយពីចេញពីកិច្ចប្រជុំបន្ទាន់ផ្នែកយុទ្ធសាស្ត្រក្នុងការិយាល័យប្រធានសភាតំណាងរាជអាមេរិកកាលពីល្ងាចថ្ងៃសុក្រនេះថានេះគឺគ្រាមួយដែលអ្នកត្រូវតែនិយាយថាតើអ្នកនៅជាមួយលោកប្រធានាធិបតីត្រាំនិងលោកចោលហើយនឹងជំនួសច្បាប់ថែទាំសុខភាពអូបាម៉ាខែឬអ្នកប្រឆាំងនឹងប្រធានាធិបតី ត្រាំអលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington ពួកប៉ូលីសក្រុងឡុងដឺបាននិយាយនៅថ្ងៃសុក្រនេះថាពួកគេបានចាប់មនុស្សពីរនាក់ថែមទៀតក្នុងការតាក់ទិនជាមួយការវាយប្រហារនៅជិតសភានៃប្រទេសអង់គ្លេសលោក Mark Rowley មានបញ្ជាការក្រុមប្រឆាំងភេរវកម្មបានហៅការចាប់ខ្លួនពួកចិនតឹងនេះថាច្រើនគួរសម ទុនណាជាលោកមិនបានផ្ដល់សេចក្តីល្អិតល្អន់ក៏ដោយលោកបាននិយាយថានៅពេលនេះមានមនុស្ស 9 នាក់កំពុងជាប់ឃុំឃាំងហើយថាជនម្នាក់បានត្រូវដោះលែងហើយពួកមន្ត្រីប៉ូលីសបានប្រាប់ឈ្មោះអ្នកធ្វើការវាយប្រហារនេះដែលបានសម្លាប់មនុស្ស 4 នាក់នៅជិតសភាថាមានឈ្មោះ Khalid Masud
ជាជនជាតិអង់គ្លេសម្នាក់ដូរទៅកាន់សាសនាអ៊ីស្លាមហើយមានប្រវត្តិឧក្រិដ្ឋកម្មពីបទមានអាវុធនិងពីបទចោទប្រកាន់អតីតភផងដែរលោករ៉ូលីបានថ្លែងថាម៉ាស៊ូតមានឈ្មោះពីកំណើតថាអេដ្រៀនរ៉ូសលអាជែលហើយលោកក៏បានអំពាវនាវដល់សាធារណជនឲ្យផ្តល់ព័ត៌មានអំពីម៉ាស៊ូតថែមទៀតផងពួករដ្ឋអ៊ីស្លាមបានយល់ថាឈ្មោះម៉ាស៊ូតដែលមានអាយុ 52 ឆ្នាំ ជាទីហ៊ានម្នាក់នៃក្រមជ្រលនិយមនេះដែលបានឆ្លើយតបនឹងការអំពាវនាវរបស់ពួកវាឲ្យវាប្រហារលើពួកជនស៊ីវិលនិងពួកយោធានៅក្នុងប្រទេសទាំងឡាយណាដែលជាសម្ព័ន្ធមិត្តជាមួយសហរដ្ឋអាមេរិកក្នុងការប្រយុទ្ធប្រឆាំងនឹងពួករដ្ឋអ៊ីស្លាមគណៈកម្មាធិការផ្នែកស៊ើបការណ៍សម្ងាត់នៃសភាដំណាងរាជអាមេរិកបានប្រជុំបិទទ្វារការពីថ្ងៃប្រហោះមួយថ្ងៃក្រោយពីការស៊ើបអង្កេតរបស់ខ្លួនអំពីការចោទប្រកាន់ស្តីពីការលបថតសម្
Obama miên phiệp chọc bụng chọc bò. អរលោកអ្នកនាងជាទីមេត្រីជាបន្តបន្តទៅទៀតនេះ VOA មានសេចក្តីរាយការណ៍ជូនដោយតទៅក្រសួងមហាផ្ទៃកម្ពុជាកំណត់ពេលជួបមន្ត្រីបពប្រឆាំងដើម្បីស្ដាប់ការបញ្យលការពីសមាជមន្ត្រីព័ត៌មានជាន់ខ្ពស់របស់រដ្ឋាភិបាលនិងបពប្រឆាំងនិងអ្នកសារព័ត៌មានចំនួន 8នាក់នឹងធ្វើទស្សនកិច្ចសិក្សាស្វែងយល់ពីការផ្ដល់ព័ត៌មានរបស់ស្ថាប័នរដ្ឋសំខាន់ៗនៅប្រទេសអាល្លឺម៉ង់ គេហទំព័រខ្មែរលោតខ្លាយជាស្តាតអាប់ខ្មែរដំបងដែលទទួលការវិនិយោគពីតំបន់បច្ចេកវិទ្យាអាមេរិកការពិនិត្យមើលយុទ្ធនាការវាយប្រហារតាមអាកាសរបស់សហរដ្ឋអាមេរិកប្រឆាំងនឹងក្រុមរដ្ឋអ៊ីស្លាមហើយនៅក្នុងការផ្សាយ30នាទីចុងក្រោយរបស់យើងខ្ញុំយើងមានបទសម្ភាសជាមួយលោកងឹមញេងអ្នកតំណាងរាស្ត្រនៃគណៈបកសង្គ្រោះជាតិអំពីការពុះពៀរជំនះនិងការរើសអើងដល់សកម្មជននិងអ្នកនយោបាយគណៈបកប្រឆាំងនៅថ្នាក់មូលដ្ឋាន អលោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington បន្ទាប់ពីក្រសួងមហាផ្ទៃប្រកាសថាសមាជិកជ្រើសតាំងមេដឹកនាំថ្មីរបស់គណៈបកសង្គ្រោះជាតិកាលពីដើមខែមីនានេះធ្វើឡើងដោយខុសលក្ខន្តិកៈរបស់គណៈបកគណៈបកសង្គ្រោះជាតិបានដាក់លិខិតស្នើសុំជួបរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដើម្បីពន្យល់ពីភាពស្របច្បាប់នៃសមាជនោះក្រសួងមហាផ្ទៃក៏បានសម្រេចជួបជាមួយគណៈបកសង្គ្រោះជាតិនៅចុងខែមីនានេះទៅតាមការស្នើសុំកញ្ញាកាន់វិជ្ជការរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅ តំណាងក្រសួងមហាផ្ទៃនឹងជួបជាមួយតំណាងរបស់គណៈបកសង្គ្រោះជាតិនៅចុងខែមីនានេះដើម្បីស្ដាប់ការពន្យល់របស់គណៈបកសង្គ្រោះជាតិអំពីការរៀបចំសមាជកាលពីដើមខែមីនាទៅតាមការស្នើសុំរបស់អ្នកនាំពាក្យគណៈបកប្រឆាំងបន្ទាប់ពីក្រសួងមហាផ្ទៃបញ្ជាក់ថាសមាជដែលជ្រើសតាំងលោកកឹមសុខាជាប្រធានថ្មីរបស់គណៈបកនេះជាសមាជខុសច្បាប់ កាលពីថ្ងៃទី22ខែមីនានេះក្រសួងមហាផ្ទៃបានចេញលិខិតជូនដំណឹងមួយថាការជ្រើសតាំងប្រធាននិងអនុប្រធានថ្មីរបស់គណៈបកប្រឆាំងក្នុងសមាជដែលបានធ្វើឡើងកាលពីថ្ងៃទី2ខែមីនាគឺខុសនឹងលក្ខន្តិកៈរបស់គណៈបកសង្គ្រោះជាតិខ្លួនឯងក្រសួងមហាផ្ទៃក៏បានស្នើឲ្យគណៈបកសង្គ្រោះជាតិប្តូរសារនយោបាយដូរមេឃុំបម្រើបកដាក់មេឃុំបម្រើរាស្ត្រដែលរដ្ឋាភិបាលអះអាងថាជាពាក្យស្លោកមានចរិតញុះញង់និងធ្វើឲ្យមានអសន្តិសុខ
ដែលបានដំកល់ទុកនៅក្រសួងមហាផ្ទៃចុះថ្ងៃទី10ខែឧសភាឆ្នាំ2013សមាជិកវិសាមញ្ញបោះឆ្នោតជ្រើសតាំងលោកកឹមសុខាជាប្រធាននិងលោកប៉ុលហំលោកស្រីមូសុកហួរលោកអេងឆៃអៀងជាអនុប្រធាននៃគណៈបកសង្គ្រោះជាតិគឺបានអនុវត្តផ្ទុយនឹងប្រកាស42 ត្រីទី2នៃលក្ខន្តិកៈគណៈបកដោយអាណត្តិដឹកសាលមានរយៈពេលតែជាង15ខែគិតត្រឹមកាលបរិច្ឆេទដែលលោកសំរងស៊ីបានលៀនលែងចេញពីដំណែងជាប្រធានគណៈបកនៅថ្ងៃទី11ខែកុម្
ដើម្បីបញ្យលពីការរៀបចំសម័យរបស់ខ្លួនកាលពីដើមខែមីនាបើតាមលិខិតដល់ក្រសួងមហាផ្ទៃបានផ្ញើជូនគណៈបកប្រឆាំងនៅព្រឹកថ្ងៃសុក្រនេះក្រសួងមហាផ្ទៃបានចាត់លោកប្រាក់សំអឿនអគ្គនាយករដ្ឋបាលនៃក្រសួងមហាផ្ទៃដើម្បីជួយពិភាក្សាក្នុងនាមជាមន្ត្រីដែលមានតំណែងក្រមរដ្ឋមន្ត្រីជាមួយតំណាងរបស់គណៈបកសង្គ្រោះជាតិនៅរសៀលថ្ងៃទី29ខែមីនាខាងមុខនេះនៅទីស្តីការក្រសួងមហាផ្ទៃ លោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃប្រាប់ VOA ថាជំនួបរវាងតំណាងក្រសួងមហាផ្ទៃនិងគណៈបកប្រឆាំងដើម្បីពន្យល់ពីការធ្វើសម័យនិងការប្រើពាក្យស្លោករបស់គណៈបកសង្គ្រោះជាតិក្នុងពេលខាងមុខនេះគឺជាជំនួបបែបបច្ចេកទេសមិនមែនជាជំនួបបែបនយោបាយនោះទេ
លោកបន្ថែមថាប្រសិនបើការពន្យល់របស់តំណាងគណៈបកប្រឆាំងមិនសមស្របឬមិនអាចបញ្ជាក់ថាសមាជិករបស់ពួកគេស្របច្បាប់នោះគណៈបកសង្គ្រោះជាតិនៅមានជំរើសចុងក្រោយមួយទៀតគឺប្តឹងទៅតុលាការកំពូល ឥឡូវគឺបានទៅអីទៅយ៉ាងណាអាយតោឲ្យប្រកាសបន្តទេយ៉ាងម៉េចយាមមកនេះប្រកាសទៅលាការកំពូលទៅបើមិនសុខចិត្តទេវាតម្រូវឲ្យមានទេវធីណាខ្លះរួមនេះចេញឲ្យហើយហើយរួមនេះនៅតែសារជាពលរដ្ឋដែរអត់មានប្រែប្រួលបើមិនដោះពាក្យទៅទេគណៈបកប្រជាជនក៏គាត់ប្រដឹងហើយរួមនេះក៏ប្រដឹង បតាមលោកអេងឆៃអៀងអនុប្រធានមួយរូបរបស់គណៈបកសង្គ្រោះជាតិបានប្រាប់ VOA កាលពីពេលថ្មីៗកន្លងទៅថាការធ្វើសមាជវិសម្ញគណៈបកកាលពីដើមខែមីនានេះធ្វើឡើងស្របតាមច្បាប់ស្ដីពីគណៈបកនយោបាយថ្មីដែលទើបតែត្រូវបានដាក់ឲ្យប្រើប្រាស់កាលពីពេលថ្មីៗនេះលោកអេងឆៃអៀងបានបន្ថែមថាសម្រាប់ពាក្យស្លោកដូមេឃុំបំរើបកដាក់មេឃុំបំរើរាសដែលគណៈបកសង្គ្រោះជាតិកំពុងប្រើគឺជាពាក្យស្លោកធម្មតានិងគ្មានចរិតញុះញង់ រួចធ្វើឲ្យប៉ះពាល់ដល់អសន្តិសុខសង្គមដោយការលើកឡើងរបស់ក្រសួងមហាផ្ទៃនោះឡើយលោកថាគណៈបកសង្គ្រោះជាតិនឹងមិនផ្លាស់ប្តូរពាក្យស្លោកនេះទេហើយក៏មិនបារម្ភពីការប្រមានប្តឹងផ្ដាល់ពីគណៈបកកាន់អំណាចនោះដែរសមាជិកវិសាមញ្ញរបស់គណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី 2 ខែមីនាឆ្នាំ2017ដែលជ្រើសតាំងមេដឹកនាំថ្មីរបស់គណៈបកធ្វើឡើងបន្ទាប់ពីលោកសំរងស៊ីបានលាលែងចេញពីតំណែងកាលពីថ្ងៃទី 11 ខែកុម្ភៈឆ្នាំ 2017 រាយការណ៍ពីរដ្ឋធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការ VOA ខ្ពស់របស់រដ្ឋាភិបាលនិងបកប្រឆាំងរួមទាំងអ្នកសារព័ត៌មានចំនួន 8 នាក់នឹងធ្វើទស្សនកិច្ចសិក្សាស្វែងយល់ពីការផ្តល់ព័ត៌មានរបស់ស្ថាប័នរដ្ឋសំខាន់ៗនៅប្រទេសអាល្លឺម៉ង់ក្នុងរយៈពេល1សប្តាហ៍ដើម្បីពង្រឹងទំនាក់ទំនងការផ្តល់ព័ត៌មានរវាងស្ថាប័នរដ្ឋនិងប្រព័ន្ធផ្សព្វផ្សាយនៅកម្ពុជាកញ្ញាកាន់វិជ្ជការនៃ VOA រាយការណ៍ពីរដ្ឋធានីភ្នំពេញដូចតទៅ មន្ត្រីជាន់ខ្ពស់ដែលជាតំណាងគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងព្រមទាំងស្ថាប័នប្រព័ន្ធផ្សព្វផ្សាយមួយចំនួននៅកម្ពុជានឹងត្រូវមូលនិធិខុនរ៉ាត់របស់ប្រទេសអាល្លឺម៉ង់បញ្ជូនឲ្យទៅធ្វើទស្សនកិច្ចនៅទីក្រុងបេឡាំងប្រទេសអាល្លឺម៉ង់នៅចុងខែមីនានេះដើម្បីពង្រឹងទំនាក់ទំនងរវាងស្ថាប័នរដ្ឋនិងប្រព័ន្ធផ្សព្វផ្សាយនេះបើតាមការឲ្យដឹងពីប្រធានមូលនិធិខុនរ៉ាត់អាដិនណេអដែលជ
ដើម្បីពង្រឹងលទ្ធិប្រជាធិបតេយ្យនីតិរដ្ឋនិងសិទ្ធិមនុស្សនៅកម្ពុជា លោក René Gretville ប្រធានមូលនិធិខុនរ៉ាត់អាឌីនេអាស្ទីតស្តុងប្រចាំកម្ពុជា ប្រាប់ VOA តាមរយៈសារ អេឡិចត្រូនិក Facebook នៅព្រឹកថ្ងៃសុក្រនេះថា ក្នុងកម្មវិធីដំណើរទស្សនកិច្ចនិងការពិភាក្សានៅប្រទេសអាល្លឺម៉ង់សម្រាប់មន្ត្រីអ្នកនាំពាក្យនិងអ្នកសារព័ត៌មានពីប្រទេសកម្ពុជានឹងធ្វើឡើងចាប់ពីថ្ងៃទី 26 ខែមីនារហូតដល់ថ្ងៃទី1ខែមេសាលោកបន្តថាដំណើរទស្សនកិច្ចដែលមានតែម្ដងនេះនឹងនាំមន្ត្រីអ្នកនាំពាក្យនិងអ្នកសារព័ត៌មានកម្ពុជាទៅកាន់ស្ថាប័នរដ្ឋសំខាន់ៗមួយចំនួនរបស់អាល្លឺម៉ង់ដើម្បីឲ្យពួកគេបានយល់ដឹងពីទំនាក់ទំនងនយោបាយរបស់ប្រទេសអាល្លឺម៉ង់ពាក់ព័ន្ធនឹងការរៀបចំខ្លួននិងរបៀបដែលរដ្ឋាភិបាលសភានិងប្រព័ន្ធផ្សព្វផ្សាយរបស់អាល្លឺម៉ង់ធ្វើការរួមគ្នាដើម្បីជួយដំណឹងដល់ស
ស្ថាប័នរដ្ឋនិងប្រព័ន្ធផ្សព្វផ្សាយនៅកម្ពុជា លោក រេណេ បន្ថែម ដោយ សម្រង់ នៃ ដើម ជាភាសា អង់គ្លេស និង ត្រូវ បាន ប្រែ សម្រួល ជា ភាសា ខ្មែរ ថា ខ្ញុំ រំពឹង ថា ដំណើរ ទស្សនៈ កិច្ច នេះ នឹង ផ្ដល់ នៅ គំនិត ថ្មី សម្រាប់ ស្ថានភាព ក្នុង ប្រទេស កម្ពុជា វា នឹង ផ្ដល់ នៅ ឱកាស ដើម្បី ឆ្លុះ បញ្ចាំង និង ពិភាក្សា អំពី ទំនាក់ទំនង ជា សាធារណៈ និង របៀប ដើម្បី កែ លម្អ ធ្វើ ឲ្យ កាន់ តែ ប្រសើរ ឡើង នៅ ទំនាក់ទំនង រវាង ស្ថាប័ន រដ្ឋ និង ប្រព័ន្ធ ផ្សព្វផ្សាយ នៅ កម្ពុជា បតាម លោក រេណេ ក្នុង ដំណើរ ទស្សនៈ កិច្ច នេះ នឹង មាន ការ ចូល រួម ពី មន្ត្រី អ្នកនាំ ពាក្យ របស់ ក្រសួង មហា ផ្ទៃ អ្នកនាំ ពាក្យ ក្រសួង យុតិធម៌ អ្នកនាំ ពាក្យ ក្រសួង បរិស្ថាន ប្រធាន មន្ត្រី ទំនាក់ទំនង នៃ គណៈ បក សង្គ្រោះ ជាតិ នាយក ប្រតិបត្តិ ក្លឹប អ្នក កសែត កម្ពុជា ហៅ កាត់ថា CCJ និង អ្នក សារ ព័ត៌មាន ចំនួន 2 រូប លោក ខៀវ សុភ័ក្រ អ្នកនាំ ពាក្យ ក្រសួង មហា ផ្ទៃ ដែល នឹង ចូល រួម ក្នុង ដំណើរ ទស្សនៈ កិច្ច នោះ ប្រាប់ VOA នៅ រសៀល ថ្ងៃ សុក្រ នេះ ថា ដំណើរ ទស្សនៈ កិច្ច នេះ នឹង ជួយ ឲ្យ ទំនាក់ទំនង នៃ ការ ផ្ដល់ ព័ត៌មាន រវាង មន្ត្រី សាធារណៈ របស់ រដ្ឋាភិបាល ទៅ កាន់ អ្នក សារ ព័ត៌មាន និង ប្រជា ពលរដ្ឋ កាន់ តែ មាន ភាព ប្រសើរ ឡើង ធ្វើឲ្យស្ថាប័នអ្នកព័ត៌មាននឹងក៏យល់អំពីអ្នកនាំពាក្យនិងអ្នកផ្សព្វផ្សាយព័ត៌មាននឹងមានចំនួនយ៉ាងណាវាមានផលលំបាកឬក៏យ៉ាងម៉េចខ្លះដើម្បីបានប្រព័ត៌មានជូនស្ថាប័នហ្នឹងយ៉ាងនេះថាត្រូវសិតខំយ៉ាងណាទី 2 ក៏ត្រូវយល់អ្នកនាំពាក្យហ្នឹងគឺដឹងអំពីទូរនីតិភារកិច្ចអ្នកកសែតសេរីអ្នកវិជ្ជាជីវៈយ៉ាងនេះថាអ្នកកសែតមានក្រុមសិលធម៌ច្បាស់លាស់ហ្នឹងយើងត្រូវប្រព័ត៌មាន
Look, Ben Suchet, New York Pratibat Club Nakasat Campuchia, look like Tha, Kasna Som Nakata Tulban Poramin, Robonetsa Poramin, Pimon Tresa Terna, the Campuchia, Knopil Pachubon, Hamin Paper Sai Jim Mun, but Hitman Chnam Mun Mun. Look, Ben Time Tha, but took by Chica the Tulban Poramini, Min Paper Sai Jim Mun. Pantai look Tha, Nessa Poramin, no type of chom and Panyahado dial, which net look room pung Tha, Lomatus Nakatni, and at the poor I capped all Poramin, Robon Tresa Terna, don't let Sa Poramin, can time Min Paper to Lum to Lee. ក្នុងការប្រសើរនេះគឺមានកម្រិតមួយដែលយើងគិតថាមិនតាន់បានឆ្លើយតបនឹងតម្រូវការសម្រាប់អ្នកធ្វើការងារវិស័យសាព័ត៌មាននិងវិទ្យាសាព័ត៌មាននៅឡើយយើងឃើញថានៅតែមានការត្អូញត្អែរពីអ្នកសាព័ត៌មានភាគច្រើនដែលគាត់ថាពិបាករកព័ត៌មានអីចឹង បច្ចុប្បន្ននេះក្រសួងព័ត៌មានកម្ពុជាកំពុងរៀបចំសេចក្តីព្រាងច្បាប់ស្តីពីសិទ្ធិទទួលបានព័ត៌មាន មន្ត្រីសង្គមស៊ីវិលលើកឡើងថា សេចក្តីព្រាងច្បាប់ស្តីពីសិទ្ធិទទួលបានព័ត៌មាននៅមានបញ្ហាប្រឈមមួយចំនួនដូចជាភាពមិនច្បាស់លាស់នៃពាក្យថាព័ត៌មានសម្ងាត់របស់រដ្ឋនិងនីតិវិធីនៃការប្តឹងតវ៉ាដែលចំណុចទាំងនេះធ្វើឲ្យប៉ះពាល់ដល់សិទ្ធិទទួលបានព័ត៌មានរបស់ប្រជាពលរដ្ឋរីការពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជាការ VOA អស់លោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington គ្រាដែលសហគ្រិនខ្មែរវ័យក្មេងខាងបច្ចេកវិទ្យាកាន់តែច្រើនកំពុងស្វាស្វែងរកទុនវិនិយោគក្នុងស្រុកនិងក្រៅស្រុកដើម្បីពង្រីកអាជីវកម្មរបស់ខ្លួនមានក្រុមហ៊ុនមួយគឺគេហទំព័រព័ត៌មានកំសាន្តខ្មែរលូតដែលបង្កើតឡើងដោយបងប្អូនប្រុសបង្កើតបីនាក់បានទទួលជោគជ័យក្នុងការទាក់ទាញជាដំបូងបំផុតនៅការវិនិយោគដោយផ្ទាល់ពីតំបន់បច្ចេកវិទ្យា Silicon Valley សហរដ្ឋអាមេរិកដែលលើក្រុមហ៊ុនបច្ចេកវិទ្យាខ្មែរលោកសង្ឃសុផាតនៃ VOA ជូនសេចក្តីរាយការណ៍នេះពីរាជធានីភ្នំពេញដូចតទៅគេហទំព័រខ្មែរលូតដែលបានបង្កើតឡើងរយៈពេល5ឆ្នាំមកហើយនឹងផ្ដល់ព័ត៌មានកំសាន្តនិងព័ត៌មានសង្គមដែលតាក់ទាញអ្នកចូលមើលច្រើនដោយសារការយកលំនាំតាមគេហទំព័រ BuzzFeed របស់អាមេរិកបានក្លាយទៅជាសហគ្រាសបង្កើតថ្មីឬ Startup ខាងបច្ចេកវិទ្យាដំបូងរបស់ខ្មែរដែលទទួលបានការវិនិយោគដោយផ្ទាល់ពីអ្នកវិនិយោគនៅតំបន់បច្ចេកវិទ្យា Silicon Valley របស់សហរដ្ឋអាមេរិកការវិវត្តនេះទំនងអាចជួយឲ្យមានការប្រែក្លាយនិងជំរុញវិស័យបច្ចេកវិទ្យានិងក្រុមហ៊ុន Startup ឲ្យកាន់តែខ្លាំងនៅក្នុងប្រទេសកម្ពុជាដែលជាប្រទេសដ៏ក្រីក្របំផុតមួយនៅអាស៊ីលោកអិនវិចិត្រស្ថាបនិកនិងជានាយកប្រតិបត្តិនៃក្រុមហ៊ុនខ្មែរលូតបានថ្លែងប្រាប់ VOA នៅក្នុងបទសម្ភាសន៍ពិសេសមួយនាពេលថ្មីៗនេះថាក្រុមហ៊ុនរបស់លោកទទួលបានការវិនិយោគចំនួន $200,000សហរដ្ឋអាមេរិកពីក្រុមហ៊ុន500 Startups ដែលជាក្រុមហ៊ុនវិនិយោគលំដាប់សកលមួយដែលវិនិយោគទៅលើក្រុមហ៊ុនថ្មីថ្មោងនិងក្រុមហ៊ុន Startup នៅទូទាំងពិភពលោកហើយដែលក្រុមហ៊ុននេះមានមូលដ្ឋាននៅទីក្រុង Mountain View រដ្ឋ California សហរដ្ឋអាមេរិកក្នុងតំបន់បច្ចេកវិទ្យាដ៏ល្បីមួយឈ្មោះ Silicon Valley ការវិនិយោគពីក្រុមហ៊ុនក្រៅស្រុកនេះបើទោះបីជាក្នុងចំនួនមិនច្រើនក្តីក៏បង្ហាញពីលទ្ធភាពដំបូងដែលក្រុមហ៊ុនបច្ចេកវិទ្យាខ្មែរមួយអាចតាក់ទាញការវិនិយោគផ្ទាល់ពីតំបន់ Silicon Valley ការវិនិយោគយកចំណែកភាគហ៊ុននៅក្នុងក្រុមហ៊ុនខ្មែរលូតនេះបានធ្វើឲ្យតម្លៃក្រុមហ៊ុននេះកើនដល់ច្រើនជាង $1,000,000សហរដ្ឋអាមេរិកប៉ុន្តែលោកវិចិត្របដិសេធមិនផ្ដល់តួលេខលម្អិតក្រៅពីកត្តាមានក្រុមនិងផលិតផលល្អសហគ្រិនវ័យក្មេងខាងបច្ចេកវិទ្យារូបនេះថ្លែងថាកត្តាសំខាន់ដែលធ្វើឲ្យក្រុមហ៊ុនខ្មែរលូតអាចតាក់ទាញការវិនិយោគនេះបានគឺដោយសារក្រុមហ៊ុននេះបានបង្ហាញថាគំរូពាណិជ្ជកម្មឬ business model របស់ខ្លួនអាចពង្រីកបានទៅទីផ្សារផ្សេងទៀតនេះជាសូចនាករឬការចងអល់បង្ហាញពីផលចំណេញពីការវិនិយោគនាពេលអនាគតអ៊ីចឹងយើងបង្ហាញគាត់ទៅថាយើងធ្វើនៅប្រទេសកម្ពុជាគឺជាគេហទំព័រដែលនៅក្នុងគេហទំព័រ top 3បាទឈានមុខគេទាំង3និយាយ top 3ហ្នឹងបាទយើងឈានមុខគេហើយយើងក៏បានធ្វើការងារហ្នឹងនៅភូមិដែរគឺយើងបង្ហាញខ្លួនទៅភូមិអញ្ចឹងគាត់ឃើញថាយើងបានធ្វើច្រើនហើយមានចំណូលហើយនិយាយទៅបានថាចំណេញស្រាប់ហើយព្រោះសម្រាប់ខាង Silicon Valley ក្រុមហ៊ុនខ្លះខាតក៏គាត់វិនិយោគដែរប៉ុន្តែយើងបានចំណេញទៀតអញ្ចឹងគាត់ក៏មើលឃើញនៅសក្តានុពលហ្នឹងលោក Kylie Eng ដៃគូគ្រប់គ្រងវិនិយោគប្រចាំតំបន់អាស៊ីអាគ្នេយ៍នៃក្រុមហ៊ុនវិនិយោគ500 Startups បានបញ្ជាក់តាមសារអេឡិចត្រូនិកឬអ៊ីមែលប្រាប់ VOA ថាក្រុមហ៊ុនខ្មែរលូតជាក្រុមហ៊ុនមានប្រតិបត្តិការដំបូងនៅកម្ពុជាដែលក្រុមហ៊ុនវិនិយោគមានមូលដ្ឋាននៅតំបន់បច្ចេកវិទ្យា Silicon Valley នេះបានវិនិយោគប៉ុន្តែលោកពន្យល់បន្ថែមទៀតថាគំរូពាណិជ្ជកម្មរបស់គេហទំព័រខ្មែរលូត
Mean Sakadanu Pol, who people take them not the Baclun Tiet, Dialog Punyol Tam email, Knong Clum Sadam, Yang Dochnet Ha. Dumbai Achin Tadat and Nachiki Hatum Poor Compoon Mui, but Topiki Hatum Poor Facebook and Google, Dai Prapra Tavica dot Tik Twit, Chiru Mui Diamond Means at Crun Chante, no Azia Kne, I twer ban. Tampa Turk, Yoman Dai Kun Room by Nippy Mon Mok Day. Die Achim Nang Hai, Time Tang I Bunk Countum Nuan Nika Joan Murky Hatum Pony Tiet. ដូច្នេះការសម្ដែងធ្វើការវិនិយោគនេះមិនលំបាកទេយុទ្ធសាស្ត្រអាជីវកម្មរបស់គេអត្តពលខ្មែរលោតដោយពឹងផ្អែកទៅលើខ្លឹមសារនិងព័ត៌មានដែលធ្វើឲ្យតាក់ទាញខ្លាំងបាននាំឲ្យគេអត្តពលនេះអាចតាក់ទាញបានការទស្សនាចំនួនជាង17លានទំព័រឬ page views ក្នុងមួយខែនៅកម្ពុជាគេអត្តពលនេះបានពង្រីកខ្លួនចូលទីផ្សារប្រទេសមីយ៉ាន់ម៉ាកាលពីខែសីហាឆ្នាំ2016ដែលនៅទីនោះគេអត្តពលខ្មែរលោតមានឈ្មោះថាមៀនម៉ាលោត ហើយទទួលបានជោគជ័យរួចទៅហើយដោយមានការទស្សនាជាង20លានទំព័រក្នុងមួយខែនេះបើតាមការអះអាងរបស់លោកអិនវិចិត្រក្រុមហ៊ុននេះក៏បានសាកល្បងដោយជោគជ័យផងដែរនៅគំរូពាណិជ្ជកម្មនេះនៅប្រទេសឥណ្ឌូនេស៊ីហើយបន្ទាប់ពីការវិនិយោគពីSilicon Valleyក្រុមហ៊ុនខ្មែរលោតបានចុះបញ្ជីនៅប្រទេសសិង្ហបុរីដោយប្រើឈ្មោះតំបន់ថាMedia Load ប៉ុន្តែការយកគំរូតាមគេអត្តពលបុស្វីតរបស់អាមេរិក ដោយផ្អែកទៅលើព័ត៌មានដើម្បីតាក់ទាញការចុចคลิกចូលទស្សនាច្រើននៅក្នុងបរិបទព័ត៌មានប្រទេសកម្ពុជាដែលមិនសូវមានវិជ្ជាជីវៈធ្វើឲ្យក្រុមហ៊ុនខ្មែរលោតងាយទទួលរងការរិះគន់លោកអិនវិចិត្រទទួលស្គាល់ថាដើម្បីអាចខ្លាយខ្លួនជាគេអត្តពលដែលមានគេចូលទស្សនាច្រើនជាងគេបំផុតមួយនៅក្នុងប្រទេសកម្ពុជានោះដំបូងឡើយក្រុមហ៊ុននេះត្រូវពឹងផ្អែកខ្លាំងទៅលើខ្លឹមសារព័ត៌មានដែលមានលក្ខណៈកំសាន្តព័ត៌មានខ្សឹបខ្
ងប្រទេសកម្ពុជាយ៉ាងណាក៏ដោយលោកអិនវិចិត្របានអះអាងប្រាប់ VOA ថានៅពេលគេហទំព័រខ្មែរលោតបានកើនប្រជាប្រិយភាពរហូតមានអ្នកចូលមើលរាប់លានអ្នកនិងមានឥទ្ធិពលកាន់តែខ្លាំងនៅក្នុងសង្គមនោះគេហទំព័រនេះក៏បានបង្កើនខ្លឹមសារព័ត៌មានរបស់ខ្លួនឲ្យមានប្រយោជន៍ជាងមុនដោយរួមបញ្ចូលប្រធានបទការអប់រំចំណេះដឹងទូទៅបច្ចេកវិទ្យាភាសាអង់គ្លេសនិងគណិតវិទ្យាផងដែរបើនិយាយពីខ្លឹមសារវិញលោកវិចិត្រថ្លែងថានៅក្នុងសម័យព័ត៌មានខ្លាំងខ្លាយឬ fake news ការរក្សាឲ្យបាននៅតុល្យភាពរវាងការចុចคลิกនិងក្រមសីលធម៌អ្នកសារព័ត៌មានកាន់តែមានសារៈសំខាន់ដោយត្រូវធានាឲ្យបានល្អជាងមុននៅក្នុងការបញ្ជាក់ប្រភពច្បាស់លាស់និងការជ្រើសរើសចំណងជើងនិងរូបភាពដែលសមស្របជាជាងរូបភាពតាក់ទាញលោកអិនវិចិត្រប្រាប់ VOA ថាពេលនេះឥឡូវនេះគឺខ្ញុំខាងខ្ញុំព្យាយាមមែនទែនថារូបភាពយើងមិនត្រូវដាក់អីដែលខុសក្រមសីលធម៌ឯងគឺយើងជិះវៀងមែនតើនឹងក្រុមសិលធម៌ដូចថាដាក់រូបភាពអីដូចបើសិនជាមានបញ្ហាអីយើងត្រូវដាក់រូបជា blur ដាក់មិនឲ្យច្បាស់មិនឲ្យឃើញមុខនាងក៏ដាក់ទៅតាមហ្នឹងអញ្ចឹងយើងព្យាយាមលើនឹងហ្នឹងបើយើងភាពធៀបជាមួយខាងខ្ញុំដឹងខាងគេខាងអ្នកសេងសេងមិនទេតែខាងខ្ញុំព្យាយាមណាស់លើលើនឹងសុខចិត្តបោះបង់ចោលនៅការដែលគេជួយមើលច្រើនបើសិនជាវាប៉ះពាល់ក្រុមសិលធម៌ធុនផងនៅដើមឆ្នាំ2017នេះសហគ្រាស Startup ខាងបច្ចេកវិទ្យានៅកម្ពុជាបានកើនឡើងដល់ចំនួនជាង120ដោយមានការកើនឡើងនៅការិយាល័យធ្វើការរួមគ្នាដល់ទៅជាង10កន្លែងនៅទីក្រុងភ្នំពេញនិងខេត្តសៀមរាបនេះបើតាមការបញ្ជាក់របស់លោកធូររទ្ធីស្ថាបនិកនៃការិយាល័យធ្វើការរួមគ្នា Small World និង Emerald Hub នៅភ្នំពេញនិងជាអ្នកជំរុញសហគ្រាស Startup លោកថ្លែងប្រាប់ VOA ថាក្រុមហ៊ុន Startup ខ្មែរទាំងនេះកំពុងត្រូវការការវិនិយោគដើម្បីអាចពង្រីកសក្តានុពលនិងភាពជោគជ័យរបស់ខ្លួនប្រធានក្រុមហ៊ុនខ្មែរលោតលោកអិនវិចិត្រថ្លែងថាដោយសារគេអត្តពលខ្មែរលោតជា Startup ដំបូងបំផុតមួយនៅកម្ពុជាក្រុមហ៊ុននេះមានពេលវេលាច្រើននៅក្នុងការពង្រីកខ្លួនរហូតអាចទាក់ទាញការវិនិយោគពីខាងក្រៅប្រទេសលោកបញ្ជាក់ប្រាប់ VOA ថាទុនវិនិយោគថ្មីពីក្រុមហ៊ុន500 Startups ដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកនេះនឹងអនុញ្ញាតឲ្យក្រុមហ៊ុនប្រព័ន្ធផ្សព្វផ្សាយរបស់លោកនៅក្នុងឆ្នាំ2007នេះអាចពង្រីកវត្តមាននៅក្នុងប្រទេសកម្ពុជារួចបើកការិយាល័យថ្មីមួយនៅប្រទេសមីយ៉ាន់ម៉ាប៉ុន្តែសហគ្រិនខ្មែរអាយុ33ឆ្នាំរូបនេះដែលធ្លាប់បានបង្កើតអាជីវកម្មលក់តាមអ៊ីនធឺណិតដ៏ជោគជ័យដំបូងមួយនៅកម្ពុជាគឺហាងលក់ខោអាវឈ្មោះ Little Fashion ថ្លែងថាក្រៅពីផលប្រយោជន៍ភ្លាមៗដែលក្រុមហ៊ុនខ្មែរលោតបានទទួលពីការវិនិយោគថ្មីនេះលោកសង្ឃឹមថាការវិនិយោគផ្ទាល់មិនធ្លាប់មានពីមុនពីក្រុមហ៊ុននៅតំបន់ Silicon Valley ទៅលើក្រុមហ៊ុនបច្ចេកវិទ្យាខ្មែរមួយនឹងអាចជួយក្រុមហ៊ុន Startup ខ្មែរផ្សេងទៀតមានភាពងាយស្រួលជាងមុនក្នុងការទទួលបានការវិនិយោគផ្ទាល់បែបនេះលោកបញ្ជាក់ថា
biết phổ bạc mình tên xong đập chỉ cho cảm chỉ con khăm ai nó tự phép kê thà dương trọng man bị dục tôn bị kê mình cũng nên o ấy chứ nè cái phổ bạc ao lôi chứ nè vô mình nó nạn chục chay vì môn bản năng chân dương trọng bàn tôn bị kê hỡi ở lời trong phiên tiệp pi nó thơm mấy ao chục chay ở cái bàn là tua paul chuẩn định chọn chân kê năng do vì do mà đạn nơi khu môn chạy chia nơi tại cảm chỉ chọn nhưng năng tiệt đại thua ai con khăm ai nó chỉ dương do chuyện đạn đường chạy chia nó chỉ dương cả thay nó dương chút chay một kê hay dương từ tì xa kẻ sập លោកអិនវិចិត្រថ្លែងថាគេអតំពួរខ្មែរលោតកំពុងសម្លឹងមើលពីការពង្រីកខ្លួនទៅក្នុងប្រទេសវៀតណាមនិងប្រទេសឡាវថែមទៀតនៅចុងឆ្នាំនេះពីរាជធានីភ្នំពេញខ្ញុំសង្ឃសុផាត VOA សកម្មជននៅថ្នាក់មូលដ្ឋាននិងអ្នកតំណាងរាស្ត្រនៃគណៈបកសង្គ្រោះជាតិនៅខេត្តពោធិ៍សាត់បានថ្លែងពីការលំបាកនិងការរើសអើងចំពោះសមាជិកក្រុមប្រឹក្សាឃុំសង្កាត់និងអ្នកតំណាងរាស្ត្រដែលមកពីគណៈបកប្រឆាំងក៏ប៉ុន្តែពួកគេត្រូវជំនះនឹងការរើសអើងនេះដើម្បីដោះស្រាយការលំបាកដែលពលរដ្ឋមូលដ្ឋានកំពុងជួបប្រទះគណៈបកប្រឆាំងមិនឈ្នះបានតំណែងមេឃុំនិងចៅសង្កាត់ទេក្នុងការបោះឆ្នោតឆ្នាំ2012ក៏ប៉ុន្តែសម្រាប់ការបោះឆ្នោតឃុំសង្កាត់ខាងមុខនេះពួកគេអះអាងថានឹងខិតខំយកជ័យជំនះលើគណៈបកកាន់អំណាចសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍រវាងលោកម៉ែនកំសែងនៃ VOA ជាមួយនឹងលោកងឹមញែងអ្នកតំណាងរាស្ត្រនៃគណៈបកសង្គ្រោះជាតិប្រចាំមណ្ឌលពោធិ៍សាត់ដូចតទៅបាទសូមជម្រាបសួរលោកងឹមញែងបាទបាទសូមជម្រាបសួរលោកម៉ែនកំសែងបាទការបោះឆ្នោតឃុំសង្កាត់នៅពេលខាងមុខនេះតើសម្រាប់មណ្ឌលរបស់លោកនឹងផ្ដោតទៅលើបញ្ហាអ្វីជាបញ្ហាចម្បងនោះបាទនៅក្នុងមណ្ឌលពោធិ៍សាត់ដែលខ្ញុំជាប្រធានក្រុមការងារគណៈបកសង្គ្រោះជាតិប្រចាំខេត្តពោធិ៍សាត់ហ្នឹងគឺចំពោះការបោះឆ្នោតឃុំខាងមុខនេះគឺយើងបដោតទៅរជ្រើសរើសយកមេឃុំណាដែលបញ្ញាបំរើអភិវឌ្ឍនឹងការពៀប្រជាពលរដ្ឋក្នុងមូលដ្ឋានរបស់ពួកយើងទាំងអស់គ្នាបាទបាទចោះដោយឡែកខាងគោលនយោបាយទាំង5ចំណុចដែលខាងគណៈបកដាក់មកពីថ្នាក់ជាតិហ្នឹងតើឆ្លើយតបជាមួយនឹងតម្រូវការនៅថ្នាក់មូលដ្ឋានដែលកំពុងជួបប្រទះទេបាទជាការពិតណាគោលនយោបាយរបស់គណៈបកសង្គ្រោះជាតិទាំង5ចំណុចហ្នឹងពិតជាឆ្លើយតបយ៉ាងពេញលេញចំពោះបញ្ហារបស់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានរបស់យើងមិនចំពោះតែនៅខេត្តពោធិ៍សាត់ទេគឺចំពោះប្រជាពលរដ្ឋនៅទូទាំងប្រទេសជាពិសេសគឺនៅតាមមូលដ្ឋានប្រជាពលរដ្ឋជួបបញ្ហាច្រើនរាល់ថ្ងៃដោយសារនៅតាមមូលដ្ឋានមេឃុំពុំបានបំរើគាត់ឲ្យបានពេញលេញតាមទូនីតិដែលជានឹងភារកិច្ចរបស់ជាតិដែលបានប្រគល់ជូនគាត់ជាពិសេសការសញ្ញាលើលិខិតស្នាមឯកសារផ្សេងៗហ្នឹងគឺមេឃុំភាគច្រើនហ្នឹងគឺមានការយកលុយពីប្រជាពលរដ្ឋដែលកំពុងក្រីក្រហើយនៅតាមមូលដ្ឋានហ្នឹងពុំមានការអភិវឌ្ឍឲ្យឃើញមានការរីកចម្រើនដែលអាចលើកស្ទួយដល់ជីវភាពរស់របស់ប្រជាពលរដ្ឋទេហើយចំណុចនេះគឺគណៈបកប្រជាជនបានដាក់ចេញនូវនយោបាយសំខាន់មួយដែលគោលនយោបាយនេះជាគោលនយោបាយឆ្នាក់ជាតិនៅពេលដែលឆ្នាំ2018គណៈបកប្រជាជនស្នោតគឺយើងនឹងទម្លាក់ថវិកាជាតិទៅដល់មូលដ្ឋានហ្នឹងមួយឃុំមួយឆ្នាំយ៉ាងតិច500,000 ដុល្លារដែលសរុបទៅវាប្រហាក់ប្រហែលជា 20% នៃថវិកាជាតិទាំងមូលបានចុះនៅក្នុងខេត្តពោធិ៍សាត់ការបោះឆ្នោតកន្លងមកហ្នឹងគណៈបកសង្គ្រោះជាតិដែលពីមុនដែលជាគណៈបកសំរងស៊ីហើយនិងគណៈបកសិទ្ធិមនុស្សបញ្ចូលគ្នាហ្នឹងតើមានបេក្ខជនដែលជាប់ជាមេឃុំហ្នឹងប្រហែលអ្នកហើយឬក៏ក្រុមប្រឹក្សាឃុំប្រហែលអ្នកដែរបាទកន្លងមកការបោះឆ្នោតឆ្នាំ2012ហ្នឹងគឺយើងមិនទាន់មានបេក្ខជនដែលជាប់ជាមេឃុំទេនៅក្នុងខេត្តពោធិ៍សាត់យើងមានចន្ទុកហើយនឹងក្រុមប្រឹក្សានៅទូទាំងខេត្តហ្នឹងគឺយើងមានតែ28អ្នកទេគណៈបកសំរងស៊ី25ហើយនឹងគណៈបកសិទ្ធិមនុស្ស3ប៉ុន្តែការរំពឹងទុករបស់យើងនៅក្នុងការបោះឆ្នោតឃុំឆ្នាំ2017នេះគឺមិនដូចការបោះឆ្នោតឃុំឆ្នាំ2012ទេទី1គឺដោយសារប្រជាពលរដ្ឋឡូវគឺចង់ផ្លាស់ប្ដូរជាទូទៅហើយនៅខេត្តពោធិ៍សាត់ក៏យើងមានសង្ឃឹមថាយើងឈ្នះបានលើឃុំច្រើនតែខ្ញុំគិតថាយើងជាលទ្ធផលក្រោយបោះឆ្នោតឃុំឆ្នាំ2017នេះគឺយើងបានមេឃុំច្រើនជាងគណៈបកប្រគំកណ្ដាលបាទលោកអាចបញ្ជាក់បានបន្តិចទេថាក្រុមប្រឹក្សាឃុំចំនួន28អ្នកហ្នឹងបើប្រៀបធៀបជាមួយនឹងចំនួននៅទូទាំងប្រទេសនោះវាតិចមែនតើក៏ប៉ុន្តែតើពួកគាត់មានបានលើកឡើងលើការលំបាកឬក៏ការងាយស្រួលយ៉ាងម៉េចទេដែលធ្វើការក្នុងនាមជាអ្នកដែលប្រចាំមូលដ្ឋានណាប៉ុន្តែក្នុងសម្លេងភាគតិចបំផុតនោះបាទជាការពិតពួកគាត់តែក៏ត្រូវស្អែអំពីការលំបាកក្នុងការបំពេញតួនាទីភារកិច្ចជាចន្ទប់ក៏ដូចជាក្រុមប្រឹក្សាដោយសារការងារនៅមូលដ្ឋានភាគច្រើនគឺមានការរើសអើងជាពិសេសគឺរើសអើងនយោបាយហ
hay cách sa hạ cá có mình miền cá bình linh thì được xe nắng cứ chấm ban chơi những cái tour này thì phải chơi những bọn chúng tôi phi phi nó tăng không mùi mùi còn tay tôi tập vinh chúng tôi phi phi để mò phi cô ta cả nạp bạn sau mình phi còn cái mò phi cô ta cả nạp bạn sinh lúc vùng ban vùng vinh phải chơi tam trang chơi thì đời xa không được xa không riêng mê không nắng cứ mình ban tập đo phi được chơi ở chun của quan tam vay để chấm ban chơi nè lúc chia nét đầm nang đi đầm bốn ngày rồi bọc cái nạp bạ sừng cùi chết nơi mình đồ bồ sát ta khôn ông rịa ca chieng pi chín năm còn lo một ít đại lục chôn can cá chỉ phơi cá nắng ta lục ban là sầm rách cái ca với các đòn mình đồ bồ sát ở bao lục thằng bạn khôn ông tuần này pi chín nét đầm nang đi nhom ban bẩm ra bị chia bỏ rót cam tuần này pi để mặt ban chơi cứ tì muối cứ dương vừa cái ca nó rót tập phía cứ yếm chom tạ tay ngàn một អនុម័តតាមពីពីគឺតាមដានត្រួតពិនិត្យដំណើរការការងាររបស់រាជរដ្ឋាភិបាលហើយចំណាយការងារទី3គឺយើងចោះជួបរាជហើយការងារទី3ដែលតកតងទៅនឹងសំណួររបស់លោកម៉ែសំទេងខ្ញុំសូមជម្រាបជូនថានៅពោធិ៍សាត់គឺខ្ញុំបានចោះជួបប្រជាពលរដ្ឋនៅពោធិ៍សាត់ច្រើនកន្លែងបាទស្ទើរតែគ្រប់ភូមិហើយហើយខែពីនោះខ្ញុំបានជួយអន្តរាគមន៍ករណីចំណោះដីធ្លីជាច្រើនកន្លែងដែលអាជ្ញាធររូបអូពីប្រជាពលរដ្ឋធ្វើឲ្យ ពីប្រវត្តិយើងរងទុកលំបាកហើយស្វែងច្បាស់តែម្ដងមកនេះអាជ្ញាធររាជរដ្ឋាភិបាលពំពាន់បានបោះស្រាយនៅរាល់អន្តរាគមន៍ដែលខ្ញុំបានក្នុងទូរទស្សន៍ជាអ្នកដំណើររាជសរសេរលិខិតអន្តរាគមន៍មែនប៉ុន្តែដំណោះដីធ្លីហ្នឹងវានៅរ៉ាំរ៉ៃហើយពីប្រវត្តិកំពុងតែផ្នែកហើយខ្ញុំសង្ឃឹមថារាជរដ្ឋាភិបាលក៏ដូចជាអាជ្ញាធរនឹងបំពេញតួនាទីតាមភារកិច្ចដែលមានចែងនៅក្នុងច្បាប់បាទនៅខេត្តពោធិ៍សាត់ហ្នឹងមានធ
ធ្វើអាជីវកម្មលើធនធានទាំងអស់នេះយ៉ាងម៉េចដែរបាទតកតងនឹងធនធានធម្មជាតិជាពិសេសនៅពោធិ៍សាត់ហ្នឹងគឺខ្ញុំឃើញយើងមានធនធានសំខាន់3គឺទី1គឺព្រៃឈើទី2គឺថ្មកែវហើយនិងទី3គឺធនធានមច្ឆាជាតិព្រោះខេត្តពោធិ៍សាត់ក៏ជាខេត្តដែលជាប់នឹងទន្លេសាបដែរតកតងនឹងការធ្វើអាជីវកម្មយើងឃើញថាពុំមានដំណាភាពទេព្រៃឈើខេត្តពោធិ៍សាត់ជាខេត្តជំរុកឈើដែរឥឡូវនេះអស់ឈើហើយហើយអ្នកពោធិ៍សាត់មិនទាន់មានផ្ទះឈើនៅនៅឡើយទេប្រជាពលរដ្ឋនៅខេត្តពោធិ៍សាត់ឆ្លោះបញ្ចាំងអំពីភាពក្រីក្ររបស់គាត់ហ្នឹងគឺបានន័យថាការធ្វើអាជីវកម្មឈើហ្នឹងពុំបានផ្ដល់ផលប្រយោជន៍ដល់អ្នកពោធិ៍សាត់ទេទី2តកតងទៅនឹងធនធានថ្មកែវហើយនឹងធនធានខ្សាច់នៅពោធិ៍សាត់ក៏មានធនធានខ្សាច់ដែរហើយថ្ងៃនេះគឺកំពុងតែធ្វើអាជីវកម្មទាំងធនធានថ្មកែវហើយនឹងធនធានខ្សាច់ប៉ុន្តែអាជីវកម្មទាំងនោះបានតែទៅលើអ្នកមានអំណាចហើយនឹងអ្នកអង្គការធំធំដែលកំពុងតែប្រមូលផ្សេងចំណេញបាទពីធនធានធម្មជាតិរបស់ខ្មែរយើងបាទខ្ញុំឃើញគណៈបកដែលជាគូប្រកួតរបស់លោកគឺគណៈបកប្រជាជនកម្ពុជាលោកបានចំណាយធនធានថវិកានឹងច្រើនលើការអភិវឌ្ឍនៅខេត្តពោធិ៍សាត់នឹងតើលោកមានអ្វីដែលជាចំណុចខ្លាំងរបស់លោកដើម្បីជុលជាមួយនឹងធនធានថវិកាដែលគណៈបកកណ្ដាលអំណាចមានហ្នឹងបាទអរគុណចំពោះសំណួរដ៏ល្អនេះយើងឃើញថារាជរដ្ឋាភិបាលដែលដឹកនាំដោយគណៈបកប្រជាជន5អាណត្តិកន្លងមកនេះគឺមានការអភិវឌ្ឍមួយចំនួនគួរឲ្យកត់សម្គាល់ដែរប៉ុន្តែបើយើងប្រៀបធៀបអំពីសមិទ្ធផលដែលរាជរដ្ឋាភិបាលកសាងបានប្រៀបធៀបទៅនឹងបំណុលបរទេសហើយនឹងជំនួយបរទេសដែលគេជួយយើងបូកសំនឹងធនធានធម្មជាតិរបស់ខ្មែរយើងដែលបានលក់ដល់ច្រើនសិល្បៈនោះគឺវាអត់មានតុល្យភាពគ្នាទេស្បែកស្បាត់តែមានការកសាងបានបន្តិចបន្តួចប៉ុន្តែយើងទៅពាក់បំណុលគេមិនតិចកោតដុល្លារទេហើយធនធានធម្មជាតិរបស់យើងក៏ត្រូវបានបំផ្លាញអស់ហើយដូច្នេះបើយើងប្រៀបធៀបអំពីសមិទ្ធផលដែលកសាងបានមកនេះទៅនឹងអ្វីដែលយើងកំពុងទៅពាក់គេទៅនឹងអ្វីដែលយើងបានលក់ទ្រព្យសម្បត្តិជាតិយើងគឺវានៅខុសគ្នាឆ្ងាយណាស់បាទបាទហើយចំណែកខ្ញុំអ្វីដែលខ្ញុំអាចធ្វើបានគឺត្រូវទៅជម្រាបជូនប្រជាពលរដ្ឋបាទឲ្យគាត់យល់អំពីអ្វីដែលយើងបាត់បង់ហើយនឹងអ្វីដែលយើងកំពុងទៅពាក់អំណរគេហើយដើម្បីស្ដារនិរន្តរភាពធនធានធម្មជាតិយើងស្ដារនិរន្តរភាពព្រៃឈើនិរន្តរភាពរ៉ែក៏ដូចជាសម្ដោះខ្លួនយើងឲ្យរួចចេញពីបំណុលទាំងអស់ហ្នឹងជំរឿនរបស់យើងគឺមានតែមួយគឺការផ្លាស់ប្ដូរយើងត្រូវជ្រើសរើសមេដឹកនាំណាដែលស្នេហាជាតិស្រឡាញ់ជាតិមិនបំផ្លាញជាតិអាហ្នឹងបានយើងអាច
ស្រោចស្រង់សង្គមជាតិយើងបានបាទតើលោកមានដែលជួបការលំបាកឬក៏ជួបការលំបាកយ៉ាងម៉េចទេក្នុងការបញ្ជ្រាបឬក៏ផ្សព្វផ្សាយពីសារនយោបាយដែលលោកទើបបានលើកឡើងកន្លងមកនេះជាមួយនឹងប្រជាពលរដ្ឋនៅថ្នាក់មូលដ្ឋានហ្នឹងបាទសំណួរនេះគឺល្អមែនទែនខ្ញុំចង់ជម្រាបជូនថាប្រជាពលរដ្ឋខ្លួននៅក្នុងស្រុកខ្មែរសពថ្ងៃអត់មានសวัสดิភាពទេសូម្បីតែខ្លួនខ្ញុំដែលជាអ្នកតំណាងរាស្ត្រហ្នឹងក៏ការរស់នៅអត់មានសวัสดิភាពដែរនៅមូលដ្ឋានគឺយើងប្រឈមនឹងបញ្ហាច្រើនខ្ញុំជាអ្នកតំណាងរាស្ត្រធ្លាប់ចុះទៅអន្តរាគមបញ្ហាដំណោះដីធ្លីរបស់ប្រជាពលរដ្ឋដែលអាជ្ញាធរគប់ខិតជាមួយក្រុមហ៊ុនឆ្លន់យកដីរាស្ត្រហ្នឹងប្រឈមនឹងកងកម្លាំងរបស់អាជ្ញាធរដែលមករៀបរៀងការបំពេញទូនាទីភារកិច្ចក្នុងនាមខ្ញុំជាអ្នកតំណាងរាស្ត្រហ្នឹងគឺគេរៀបរៀងអត់បានអត់អនុញ្ញាតឲ្យខ្ញុំបានទៅជួបរាស្ត្រតាមសម្រួលហើយក៏រៀបរៀងខ្ញុំអត់ឲ្យទៅបានពិនិត្យមើលទីកន្លែងដែលគេរឹបអូសយកដីស៊ីផ្ទះសម្បែងផលដំណាំស្រែចម្ការរបស់ប្រជាពលរដ្ឋហ្នឹងក៏អត់បានរយការងាររបស់អាជ្ញាធរហ្នឹងក៏មិនបានបំពេញទូនាទីតាមភារកិច្ចដែលយើងជាអ្នកតំណាងរាស្ត្រទៅកន្លែងខ្លះហ្នឹងក៏គេมันគោរពมันឲ្យតម្លៃឧទាហរណ៍ដូចករណីមួយដែលខ្ញុំដែលទៅពន្ធនាគារដើម្បីសួរសុខទុក្ខអ្នកទោសម្នាក់សិកាដែលគេចាប់ពុំខ្លួនដោយអយុធធរហ្នឹងគឺគេអត់អនុញ្ញាតឲ្យចូលទោះបីខ្ញុំបានតែចេតនារៀននឹងបានសរសេរលិខិតទៅកាន់ព្រះអាជ្ញាខេត្តពោធិ៍សាត់ហ្នឹងហើយក៏គេមិនអនុញ្ញាតឲ្យចូលជួបអញ្ចឹងបញ្ហានៅមូលដ្ឋានគឺប្រឈមច្រើនជាពិសេសខ្ញុំគិតថាហងៃយើងអត់មានសមត្ថភាពទេគឺអត់មានសមត្ថភាពទាំងផ្លូវកាយទាំងផ្លូវចិត្តទោះបីជាអ្នកតំណាងរាស្ត្រហើយក៏ដោយឧទាហរណ៍ជាក់ស្ដែងយើងឃើញហើយមានតំណាងរាស្ត្រយើងត្រូវបានគេវាយនៅក្បែររបងសភាមានការគំរាមកំហែងចាប់ដាក់ពន្ធនាគារបាទអញ្ចឹងស្ថានភាពការរំលោភសិទ្ធិមនុស្សក្តីនៅស្រុកខ្មែរគឺវាធ្ងន់ធ្ងរបាទតទៅជាមួយនឹងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរហ្នឹងគឺសូម្បីតែប្រធានគណៈបករបស់លោកគឺលោកសំរាំងស៊ីហ្នឹងក៏មិនអាចនៅធ្វើនយោបាយបាននៅក្នុងប្រទេសកម្ពុជារហូតដល់លោកបខំចិត្តលាលែងពីគណៈបកឥឡូវនេះកំពុងតែនៅខាងក្រៅប្រទេសតើការលាលែងរបស់លោកសំរាំងស៊ីពីគណៈបកសង្គ្រោះជាតិនឹងមានផលប៉ះពាល់យ៉ាងម៉េចខ្លះដែរចំពោះការគ្រប់គ្រងនៅថ្នាក់មូលដ្ឋានរបស់លោកនោះបាទចំពោះការលាលែងរបស់លោកប្រធានសំស៊ីពុំមានផលប៉ះពាល់អ្វីធ្ងន់ធ្ងរដល់មូលដ្ឋានទេព្រោះលោកប្រធានសំស៊ីគឺជាប្រធានក្នុងបេះដូងរបស់ប្រជាពលរដ្ឋខ្មែរគ្រប់រូបទៅហើយដូច្នេះនៅមូលដ្ឋានគេនៅតែមានសង្ឃឹមតែមួយគត់ថាក្រោយការបោះឆ្នោតឆ្នាំ2018យើងនឹងបាននាយករដ្ឋមន្ត្រីដែលមានសមត្ថភាពហើយដែលស្នេហាជាតិពិតប្រាកដមកដឹកនាំប្រទេសដោយលោកប្រធានសំស៊ីមិនខាននេះបាទនេះជាក្តីសង្ឃឹមតែមួយគត់របស់ប្រជារាស្ត្រខ្មែរបាទសូមអរគុណលោកងឹមញែងអ្នកតំណាងរាស្ត្រប្រចាំមណ្ឌលពោធិ៍សាត់ដែលឆ្លៀតឱកាសនេះផ្ដល់បទសម្ភាសដល់ VOA សូមជម្រាបលាលោកបាទបាទអរគុណលោកម៉ែនសេងសូមជម្រាបលាបាទលោកអ្នកនាងទើបតែបានស្ដាប់បទសម្ភាសរវាងលោកម៉ែនកំសែងនៃ VOA ជាមួយនឹងលោកងឹមញែងអ្នកតំណាងរាស្ត្រនៃគណៈបកសង្គ្រោះជាតិស្ដីពីការពុះពៀរជំនះនិងការរើសអើងដល់សកម្មជននិងអ្នកនយោបាយគណៈបកប្រឆាំងនៅថ្នាក់មូលដ្ឋានលោកអ្នកនាងអាចស្ដាប់បទសម្ភាសនេះឡើងវិញបានដោយចូលទៅកាន់គេហទំព័ររបស់ VOA ដែលមានអាសយដ្ឋាន khmer.voanews.com តទៅនេះជាបទពិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកាំងជារៀងរាល់ឆ្នាំនៅថ្ងៃទី24ខែមីនាប្រទេសទាំងអស់នៅជុំវិញពិភពលោកបានប្រារព្ធទិវាគ្មានជំងឺរបេងពិភពលោកដើម្បីធ្វើឲ្យមានការយល់ដឹងជាសាធារណៈអំពីការរាលដាលនៃជំងឺរបេងសកលនេះទិវានេះឧទ្ទិសដល់ការរកឃើញនៃមេរោគ Mycobacterium ដែលបណ្តាលឲ្យកើតជំងឺរបេងនៅឆ្នាំ1882របស់លោកវេជ្ជបណ្ឌិត Robert Koch ជំងឺរបេងជាមូលហេតុនៃការស្លាប់ដ៏ខ្លាំងមួយមកពីជំងឺឆ្លងទូទាំងសកលលោកដែលកំពុងចម្លងមនុស្ស 1/3 នៃមនុស្សទាំងអស់របស់ពិភពលោកហើយបានសម្លាប់មនុស្ស 1,500,000 នាក់ការស្លាប់ភាគច្រើនដោយសារជំងឺរបេងកើតមានឡើងនៅក្នុងប្រទេសកំពុងអភិវឌ្ឍដែលនៅទីនោះជំងឺនេះមានជាប់ទាក់ទិនយ៉ាងខ្លាំងទៅនឹងភាពក្រីក្រនិងការព្យាបាលដែលមិនអាចទុកចិត្តបានជំងឺរបេងក៏ជាឃាតករនាំមុខមួយដែលបានសម្លាប់មនុស្សដែលមានផ្ទុកមេរោគ HIV ផងដែរមុនពេលមានថ្នាំ antibiotics ក្នុងទសវត្ស1940ជំងឺរបេងជាជំងឺដ៏ភ័យខ្លាចបំផុតមួយសពថ្ងៃនេះយើងបានវិលត្រឡប់ទៅកាន់សក្តារាជមួយ
ដែលជំងឺរបេងលែងជាជំងឺដែលអាចព្យាបាលទៀតហើយបណ្ដាមកពីការកើនឡើងនៃការសមអសត់របស់ជំងឺនេះប្រធានបទនៃឆ្នាំនេះដែលមិនបោះបង់ចោលនរណាម្នាក់នោះមានគោលបំណងធ្វើឲ្យមនុស្សទាំងអស់បានទទួលការព្យាបាលជំងឺរបេងនេះការនេះមានន័យថា ជាផ្នែកមួយនៃយុទ្ធនាការដើម្បីឲ្យបានទទួលជ័យជំនះលើជំងឺរបេងយើងត្រូវតែស្វែងរកមធ្យោបាយដើម្បីបញ្ចប់ស្លាកស្នាមទុរយុសរបស់ជនរងគ្រោះហើយនឹងបញ្ចប់ការរើសអើងប្រឆាំងនឹងពួកគេដោយជួយមនុស្សទាំងនោះជំនះនិងឧបសគ្គដែលធ្វើឲ្យពួកគេមិនបានទទួលការព្យាបាលដោយឆ្លើយតបទៅនឹងតម្រូវការខាងសុខភាពរបស់មនុស្សដែលងាយរងគ្រោះអ្នកមានជំងឺហើយនឹងមនុស្សដែលមិនអាចទៅដល់ប្រព័ន្ធថែទាំសុខភាព យើងធ្វើឲ្យប្រសើរឡើងនៅជីវិតរបស់ពួកគេហើយកាត់បន្ថយចំនួនមនុស្សឆ្លងជំងឺនេះដែលអាចឆ្លងទៅមនុស្សផ្សេងទៀតបានសហរដ្ឋអាមេរិកបានតាំងចិត្តធ្វើការប្រយុទ្ធប្រឆាំងជំងឺរបេងក្នុងការផ្តោតការយកចិត្តទុកដាក់របស់យើងនៅក្នុងប្រទេសដែលជំងឺរបេងមានច្រើនបំផុតនោះយើងគាំទ្រកម្មវិធីដែលជួយសង្គ្រោះជីវិតមនុស្សធ្វើឲ្យប្រសើរឡើងនៅសេវាកម្មថែទាំសុខភាពសម្រាប់មនុស្សរាល់រូបហើយនឹងធ្វើឲ្យពិភពលោកមានសុវត្
ាអាទិភាពយើងបន្តធ្វើជាដៃគូជាមួយអង្គការសុខភាពពិភពលោកអង្គការដៃគូបញ្ឈប់ជំងឺរបេងហើយនិងអង្គការ Global Drug Facility ដើម្បីផ្ដល់ការគ្រប់គ្រងដ៏សំខាន់សម្រាប់សកម្មភាពត្រួតត្រាជំងឺរបេងទូទាំងសកលលោកហើយនឹងធ្វើឲ្យសម្រេចទស្សនៈសកលលោកដោយការអនុវត្តគោលដៅអភិវឌ្ឍប្រកបដោយចីរភាពដោយការចូលរួមក្នុងការតាំងចិត្តសកលដើម្បីបញ្ឈប់ការរាលដាលនៃជំងឺរបេងហើយដោយការបន្តការវិនិយោគទុននិងបញ្ចូលរបៀបថ្មីយើងអាចធ្វើឲ្យសម្រេចពិភពលោកមួយគ្មានជំងឺរបេងលោកអ្នកទើបតែបានស្ដាប់បទពិចារណាកថាដែលឆ្លោះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកាំងអរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសុមេតនឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញលោកសុមេតអរគុណក្រសួងការបរទេសសហរដ្ឋអាមេរិកបានសុំដល់ស្ថានកុងស៊ុលនិងស្ថានទូតអាមេរិកាំងនៅទូទាំងពិភពលោកឲ្យដឹងអត្តសញ្ញាណក្រុមខ្លះដែលគួរទៅពិនិត្យបច្ច័យខ្លាំងថែមទៀតនៅពេលពួកគេដាក់ពាក្យសុំទិដ្ឋាការការណែនាំនេះក៏បញ្ជាដល់ស្ថានទូតនិងស្ថានកុងស៊ុលទាំងនេះនៅឯប្រទេសក្រៅឲ្យពិនិត្យសារឬគណនីបណ្ដាញសង្គមរបស់ពួកអ្នកដាក់ពាក្យសុំទិដ្ឋាការដែលជាប់សង្ស័យថាមានចំណងតាក់ទងជាមួយពួកភេរវជនឬដែលបានស្ថិតនៅក្នុងតំបន់ត្រួតតាដោយពួករដ្ឋអ៊ីស្លាមទូរលេខការទូតត្រូវបញ្ជូនដោយលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Rex Tillerson បានណែនាំដល់ស្ថានទូតអាមេរិកទាំងអស់ឲ្យធ្វើការប្រជុំក្រុមការងារខាងសន្តិសុខនិងខាងស៊ើបការសម្ងាត់ឲ្យកំណត់អំពីបញ្ជីលក្ខណៈវិនិច្ឆ័យដើម្បីឲ្យដឹងអត្តសញ្ញាណពួកមនុស្សដាក់ពាក្យសុំទិដ្ឋាការដែលតម្រូវឲ្យមានកំណានការពិនិត្យបច្ច័យទូណាជាអ្នកដាក់ពាក្យសុំទិដ្ឋាការមានគុណវុឌ្ឍិសម្រាប់ទទួលទិដ្ឋាការក៏ដោយក៏ពួកជនដែលត្រូវរកឃើញថាមានភិនភាកតាមលក្ខណៈវិនិច្ឆ័យទាំងនេះនឹងត្រូវតម្រូវឲ្យមានការពិនិត្យបច្ច័យថែមទៀតហើយអាចត្រូវបដិសេធទិដ្ឋាការថែមទៀតផងនៅពេលនេះពួកមន្ត្រីស្ថានទូតនិងស្ថានកុងស៊ុលអាមេរិកនៅឯប្រទេសក្រៅត្រូវតែពិនិត្យបច្ច័យពួកអ្នកដាក់ពាក្យសុំទិដ្ឋាការដើម្បីកំណត់ថាតើពួកគេដាក់ឲ្យមានហានិភ័យខាងសន្តិសុខដល់សហរដ្ឋអាមេរិកឬទេនេះបើតាមទូលេខ4ដែលបានត្រូវបញ្ជូនទៅឲ្យស្ថានទូតសកកម្មសហរដ្ឋអាមេរិកនៅឯក្រៅប្រទេសពីថ្ងៃទី10ដល់ថ្ងៃទី17ខែមីនាពួកតាលីបាននៅក្នុងប្រទេសអាហ្វហ្គានីស្ថានបានបដិសេធរបាយការណ៍នេះបណ្ដាញផ្សាយព័ត៌មានដែលថាការពីពេលថ្មីៗនេះពួកអ្នកតំណាងរបស់ពួកគេបានទៅបំពេញទស្សនកិច្ចក្នុងប្រទេសប៉ាគីស្ថាននៅជិតខាងហើយបានពិភាក្សាជាមួយមន្ត្រីប៉ាគីស្ថានអំពីលទ្ធភាពនៃការធ្វើកិច្ចចរចាសន្តិភាពដោយផ្ទាល់ជាមួយរដ្ឋាភិបាលក្រុងកាប៊ូលជាយូរមកហើយពួកតាលីបានបានប្រកាសមិនព្រមធ្វើការចរចាដោយផ្ទាល់ជាមួយរដ្ឋាភិបាលអាហ្វហ្គានីស្ថានទេដោយហៅរដ្ឋាភិបាលនេះថាជាអាយ៉ងមួយរបស់សហរដ្ឋអាមេរិកលោកហ្សាប៊ីហ៊ុលឡាមូជាហ៊ីតអ្នកនាំពាក្យរបស់ពួក
បានបោតតាលីបានបាននិយាយប្រាប់វីអូអេនៅថ្ងៃសុក្រនេះថាយើងចានចោលសេចក្ដីរាយការណ៍ទាំងនេះរបស់មន្ត្រីខ្សែព័ត៌មានពីព្រោះគ្មានមេដឹកនាំណាម្នាក់របស់យើងបានធ្វើដំណើរទៅកាន់ទីក្រុងអ៊ីស្លាមាបាតឬបានជួបជាមួយមន្ត្រីណាម្នាក់នៅទីនោះទេក៏ប៉ុន្តែលោកមូសាហិតមិនបានបដិសេធរបាយការណ៍ដែលថាក្រុមលោកប្រហែលចូលរួមក្នុងការប្រជុំនៅក្នុងទីក្រុងមូស្គូប្រសិនបើត្រូវអញ្ជើញលោកបាននិយាយថានៅពេលណាមានសេចក្ដីអញ្
ក្រោយពីមានរបាយការណ៍មួយរបស់ទីភ្នាក់ងារព័ត៌មានអាសូសៀតទេសដែលបានចែងថាពួកមន្ត្រីប៉ាគីស្ថានបានទទួលមេដឹកនាំតាលីបានប្រពីរនាក់នៅក្នុងទីក្រុងអ៊ីស្លាមាបាទនៅក្នុងការខិតខំប្រឹងប្រែងរបស់ពួកគេក្នុងការជំរុញពួកបះបោតាលីបានឲ្យវិលត្រឡប់មកធ្វើការចរចាសន្តិភាពជាមួយរដ្ឋាភិបាលអាហ្វហ្គានីស្ថានវិញ កាលពីខែប្រហោះលោករដ្ឋមន្ត្រីការបរទេសរុស្ស៊ីសេកេឡាវរ៉ូវបានព្រមមានពួកប្រចាំប្រទេសប្រឆាំងនឹងការធ្វើឲ្យស្ថានភាពនយោបាយក្នុងប្រទេសម៉ាស៊ីដវ៉ានមានអស្ថិរភាពលោកអតីតប្រធានាធិបតីហូស្នីមូបារ៉ាក់នៃប្រទេសអេស៊ីបជាបរិមាណអ្នកមានសេរីភាពវិញហើយក្រោយពីលោកបានជាប់ឃុំឃាំងក្នុងពន្ធនាគារនឹងមន្ទីរពេទ្យ ចំនួន6ឆ្នាំនៅក្រោយការបោះបោអារ៉ាប់ស្ព្រីងកាលពីឆ្នាំ2011 ផ្សាយរបស់ VOA នៅវេលាយប់នេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើង គឺ khmer.voanews.com ហើយនៅព្រឹកស្អែកនេះសូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 5 ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ 31.49 MHz